ហ្នឹងហើយនេះថ្នាំស្រត់ស្បូនស្បូនលូនស្បូនលន់បាទបត់ជើងតូចមកវាទឹះទឹះនោមចង់ចេញណាស្បូនលូនស្បូនលន់នេះហើយអ្នកជំងឺគាត់ហូបថ្នាំអស់ប្រហែល3ឈុតហើយ3ឈុតហើយណា ចា 3ឈុតហើយហើយបងបងនៅខាងណាវិញខាងណាវិញ ខ្ញុំនៅខាងចុងព្រៃ ចុងព្រៃណា ចា ហើយម្ដាយអ្នកឈឺដែរ ចា ប្រែឈឺហើយនៅមួយគាត់តហ្មងហ៎ ចា ហើយគាត់មានបញ្ញាស្បូនស្រត់និងស្បូនលូនណា ចា ហ្នឹងហើយហើយគាត់ឥឡូវបានធូរណា ចា ធូរច្រើនហើយបញ្ហារោគស្ត្រីហ្នឹងវាពិបាកមែនតើហើយមានធ្លាប់តែកើតដែរខ្លួនឯងពីដើមអត់កើតទេណា ចា បានម្ដាយបានម្ដាយធ្លាប់ប្រាប់ថាជឿមិនខ្លះ គាត់ថានោមមកដបងនោមអត់ចង់ចេញទេ ងត់ចេញទេ ចា បាទ ដល់ពេលគាត់ហូបទៅបាននោមស្រួលអីទៅវាចិត្តបាក់ហើយ អចិត្តរួញចិត្តវិញណា ចា រួញរួញវិញណាហ្នឹង ចា ហ្នឹងហើយពេលកាលណាស្បូនស្រត់ស្បូនលូនចេញមកវាលៀនចេញមកអញ្ចឹងនោមបើជើងតូចវាបាក់បាក់បាត់ជើងចេញណា ចា ហ្នឹងហើយអាហ្នឹងអឺខ្ញុំមកជួបអ៊ីរួមសាដែរគាត់ថាបាត់ជើងតូចមកនោមអត់ចង់ចេញវាទៅអាហ្នឹងណាលូនចេញមកអាហ្នឹងអញ្ចឹងបានអឺអ្នកជំងឺគាត់អញ្ចឹងដឹងថាអ្នកឆ្នាំសុសបូនស្បូនស្បូនលន់អញ្ចឹងខ្ញុំមិនដែរជួយម្ដាយជួយទេ រុំសំមុន គុណសមន ចា នៅស្រុកណាខេត្តណាដែរ នៅភូមិចុងព្រៃឃុំពេជ្រលិតស្រុកពេរាំងខេត្តព្រៃវែង អខេត្តព្រៃវែងគ្នាណា ចា ហ្នឹងហើយអញ្ចឹងអរគុណច្រើនបងណា ចា បានជួយសុំថតតិចឲ្យពួកឲ្យអ្នកជំងឺខ្លះគាត់បានដឹងបានអីចឹងណា ចា ហ្នឹងហើយហើយនៅហ្នឹងក៏មានដែរតាមតាំងពីចាក់សលមាស់ធំក្លិនអឺគីស្បូនក៏មានដែរបញ្ហារោគស្ត្រីណា ចា បាទកាពះពោះវៀនអីអីមានទាំងអស់ ចា ថ្លើមអីមានទាំងអស់អញ្ចឹងអរគុណច្រើនបងបងឲ្យឲ្យប្រាប់ពីម្ដាយគាត់ឈឺបញ្ហារោគស្ត្រីហើយគេថានៅឃុំមេសប្រចាំស្រុកព្រះខេត្តព្រៃវែងអញ្ចឹងណាអញ្ចឹងអឺអានេះហូបអានេះប្រាប់គាត់ណាគាត់ដឹងយ៉ាងគាត់ហូបមួយថ្ងៃ3ដង ចា ថ្ងៃ3ដងរង3គ្រាប់ហើយប្រទាស្បូននេះដាក់តិចតូចៗតិចណា ចា ណាគាត់ដឹងយ៉ាង គាត់ធ្លាប់ទិញហើយ អញ្ចឹងហើយ អញ្ចឹងអរគុណច្រើនបងណា ចាចា ណ៎អរគុណ